ឥឡូវនេះវិធីពលាទួងដើម្បីចងទួងទៅនឹងខ្សែដើម្បីពហុតឡើងដូច្នេះគឺយើងពលាគឺត្រឡប់ផ្ទុយពីយើងបត់បាទដំណាក់កាលទី1គឺអ្នកទី2ចាប់ជាយទួងសងខាងយកចេញពីអ្នកទី1បន្ទាប់មកបានប្រគល់ឲ្យទៅខាងអ្នកទី1កាន់ទួងឲ្យជាប់បន្ទាប់មកអ្នកទី2កាន់ជាយទួងម្ខាងហើយលាផ្នែកទី1បាទបន្ទាប់មកទៀតគឺអ្នកទី2កាន់ជាយទួងខាងដៃឆ្វេងបាទដើម្បីលាបាទលាបន្ទាប់មកអ្នកទី1សម្រោតមកកាន់ជាយទួងបាទខាងឆ្វេងដៃបន្ទាប់មកទៀតគឺអ្នកទី2សម្រោតចាប់ទាញទួងពីខាងស្ដាំដៃពលាហើយដៃឆ្វេងចាប់ពីជាយទួងម្ខាងទៀតបាទបន្ទាប់មកទៀតចុងក្រោយបង្អស់គឺយើងពលាជាដោយយកចុងទួងម្ខាងហើយម្ខាងទៀតចាប់ចុងទួងម្ខាងទៀតបាទជាការស្រេចហើយបន្ទាប់មកយើងដើម្បីធ្វើវិធីចងទួងគឺយើងត្រូវយកចុងទួងទាំងពីរណាដាក់បត់ចូលគ្នាបន្ទាប់មកយកដៃស្ដាំបាទដៃស្ដាំនេះដាក់ឲ្យបានពាក់កណ្ដាលទួងត្រូវអញ្ចឹងហើយដៃឆ្វេងចាប់ដើមសອບទួងហើយដៃស្ដាំត្រូវទួងដាក់លើស្មាបន្ទាប់មកបានយើងមើលក្បាលទួងតើនៅខាងណាបាទដូច្នេះគឺដៃឆ្វេងរបស់អ្នកទី2គឺកាន់ជាយទួងម្ខាងបាទហើយអ្នកទី1ចាប់ដើមចងទួងពីលើចុះក្រោមបាទបន្ទាប់មកចងតាមហោហែមកបាទបន្ទាប់មកយើងបង្ហូតមានន័យថាបង្ហូតទួងឲ្យផុតពីស្មាអ្នកទី2ហើយរងចាំការបញ្ជាគ្រប់ទួងទៀតបង្ហូតបាទនឹងជាការស្រេច The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ